ជំរាបសួរតោះយើងទៅរៀនទាំងអស់គ្នាបាទ Expressing needs and feelings in Khmer language. ខ្ញុំស្រេកទឹក I'm thirsty. ខ្ញុំឃ្លានបាយ I'm hungry. ខ្ញុំអស់កម្លាំង I'm tired or exhausted. ខ្ញុំងួយដេក I'm sleepy. ខ្ញុំសប្បាយចិត្ត I'm happy. ខ្ញុំរំភើបចិត្ត I'm excited. ខ្ញុំក្តៅ I'm hot. ខ្ញុំត្រជាក់ I'm cold. ខ្ញុំមិនសូវស្រួលខ្លួន I don't feel very well. ខ្ញុំឈឺ I'm sick. ខ្ញុំត្រូវញ៉ាំថ្នាំ I need some medicine. ខ្ញុំចង់ជួបគ្រូពេទ្យ I want to see a doctor. អរគុណច្រើនជួបគ្នានៅមេរៀនក្រោយ